សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងសិក្សាតោងជាមួយនឹង equal constraint equal constraint គឺជា constraint មួយប្រើឲ្យធាតុពីរឬក៏យើងនិយាយថា sketch ពីរមានទំហំប៉ុនគ្នាឬក៏ប្រវែងប៉ុនគ្នាឥឡូវខ្ញុំចូលទៅបង្កើតរង្វង់មួយខ្ញុំคลิกទៅលើ sketch ហើយខ្ញុំคลิกទៅលើរង្វង់ហើយខ្ញុំធ្វើការបង្កើតរង្វង់អូខេរង្វង់ទី1ហើយរង្វង់ទី2អញ្ចឹងបើយើងពិនិត្យមើលរង្វង់ទាំងពីរហ្នឹងគឺវាមានទំហំខុសគ្នានេះធំជាងនេះតូចជាងឧបមាយើងចង់ឲ្យវាប៉ិនគ្នាអញ្ចឹងយើងសិលេចចូលរង្វង់ទី1ចុចស៊ីចុចទៅលើរង្វង់ទី2ហើយយើងចូលទៅ More ហើយយើងคลิกទៅលើពាក្យថា Equal យើងคลิกមកអញ្ចឹងគឺទំហំនៃរង្វង់ទាំងពីរហ្នឹងគឺវាស្មើគ្នាយើងឃើញ Constraint ណាយើងចុចមើលនេះមកវាមានប្រវែងប្រាប់យើងនេះប្រវែងវាប៉ិនណាអានេះក៏អញ្ចឹងដែរប្រវែងវាប៉ិនណាអញ្ចឹងមានន័យថាវាស្មើគ្នាឥឡូវខ្ញុំចុច Ctrl A ហើយខ្ញុំចុច Delete ខ្ញុំបង្កើតអង្កត់2ដែរអង្កត់ទី1ហើយអង្កត់ទី2ខ្ញុំចង់ឲ្យអង្កត់2ហ្នឹងគឺវាមានប្រវែងស្មើគ្នាអញ្ចឹងខ្ញុំ Select ទៅលើអង្កត់ទី1ចុច C Click Select ទៅលើអង្កត់ទី2ហើយចូលទៅ More ហើយយើងយកពាក្យថា Equal អូខេអញ្ចឹងគឺវាស្មើគ្នាទោះបីអានេះនៅក្រោមនេះក៏ដោយក៏ប៉ុន្តែប្រវែងស្មើគ្នាបើយើងចង់ដឹងទៅយើងคลิก select លើវាមកយើងមើលប្រវែងវាអានេះ70សង់ទីម៉ែត្រហើយคลิกអានេះគឺ70សង់ទីម៉ែត្រដែរហើយនេះគឺជាសញ្ញា constraint បញ្ជាក់ថាអង្កត់ទាំងពីរហ្នឹងគឺស្មើគ្នាអញ្ចឹង equal constraint គេប្រើដើម្បីឲ្យធាតុពីរឬក៏ sketch ពីរហ្នឹងគឺវាស្មើគ្នា